សេបានប្រើចំនួនដាក់ជាតជាកាមេរ៉ាតអីអញ្ចឹងនៅពេលដែលយើងធ្វើប្រើប្រាស់កាមេរ៉ាយើងអត់ចាំបាច់តកាត់តែភ្លើងអត់អីទេដោយគ្រាន់តែយើងយកកាមេរ៉ាហ្នឹងគឺមានប្រភេទដូចស្រាប់នេះដូចស្រាប់អញ្ចឹងគឺយកមកដោតមកគឺមានគឺបាន power supply ហើយបាទហើយមកទៀតកន្លែងនេះគឺមានពីរនេះគឺសម្រាប់ឲ្យយើងដោតឆ្នាំងសាកផ្សេងៗតាក់ទងយើងឆ្នាំងសាកទូរស័ព្ទឆ្នាំងសាកអីចឹងណាបាទឆ្នាំងសាកទូរស័ព្ទហ្នឹងឯងយើងគ្រាន់តែយកមកដោតហ្នឹងមកហើយយើងងាយស្រួលសម្រាប់ឲ្យអ្នកបើកបរហ្នឹងគឺប្រើប្រាស់នៅពេលដែលយើងទៅផ្លូវឆ្ងាយហើយយើងអាចសាកទូរស័ព្ទបានសាកឆ្នាំងអាចសាកទូរស័ព្ទបានហើយនេះគឺជាប្រភេទកុងតាក់ផ្សេងមុខងារកັບបតាសហើយនេះគឺសញ្ញារអិលជាដើមបាទហើយកន្លែងនេះគឺតាក់ទងនឹងការបញ្ចូលលេខបាទតែខ្ញុំអត់ប្រាប់អ្នកនរគ្នាទេគឺខ្ញុំគ្រាន់តែប្រាប់ថាគឺតាក់ទងនឹងកុងតាក់ទេក្នុងនេះមានកុងតាក់ភ្លើង2ដែលអាចឲ្យយើងនឹងដោតជាឆ្នាំងសាកទូរស័ព្ទសម្រាប់បញ្ចូលថ្មទូរស័ព្ទឬក៏អាចដោតជាជើងកាមេរ៉ាជាដើមបាទអានេះគឺតាក់ទងប៉ុណ្ណឹងបាទហើយយ៉ាងមួយទៀតគឺក៏មាននាឡិកាសម្រាប់មើលម៉ោងផងដែរនេះគឺជានាឡិកាដែលអាចឲ្យយើងមើលម៉ោងបានផងដែរបាទនេះបាទអញ្ចឹងគិតថាងាយស្រួលមែនតើគឺគេបំពាក់បច្ចេកវិទ្យាមកទំនើបហើយងាយស្រួលសម្រាប់ឲ្យអ្នកបើកបរហ្នឹងកុំឲ្យលំបាកណាសូម្បីតែម៉ោងក៏គេដាក់ដែរហើយមានវិទ្យុបាទសម្រាប់ស្ដាប់នៅពេលយើងអត់សុខបើកបរលក្ខណៈឆ្ងាយកុំឲ្យធុញថប់ធុញអារម្មណ៍ stress ហើយមួយទៀតហ្នឹងក៏មានមុខងារច្រើនមានតកតនឹងកុំឲ្យការពារយើងទៅផ្លូវឆ្ងាយអត់មានកន្លែងសាកថ្មទូរស័ព្ទមានអីនេះគេបំពាក់ដោយសារកុងតាក់ពីរនេះហើយកន្លែងនេះមាន USB port មួយណាតែអាចយើងដាក់ USB ឬដាក់ចម្រៀងដាក់អីហ្នឹង memory ហ្នឹងcopy ចម្រៀងហើយយើងអាចចាក់នៅក្នុងវិទ្យុបានបាទចឹងតកតនឹងព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់មុខងារប៉ុណ្ណឹងហើយយើងជួបគ្នានៅវគ្គមុខងារផ្សេងច្រើនទៀតតកតនឹងកាពីតាសតកតនឹងអ្វីផ្សេងទៀតបាទគណៈពេលនេះខ្ញុំបាទសូមជម្រាបលាបងប្អូនទស្សនិកជនត្រឹមនឹងហើយខ្ញុំមានព័ត៌មានអីធ្វើការអាប់ដេតចែកជូនបងប្អូនម្ដងហើយបន្តទៀតណាអរគុណហើយសូមជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំមួយផងchannel របស់ខ្ញុំមួយផងខ្ញុំខំថាដល់ហើយនឹងជាពិសេសចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាគណៈពេលនេះខ្ញុំបាទសូមអរកាយគោរពលាបាទសូមអរគុណច្រើន